Sabai dulu ya. Apa sabai ya? Macam. Kau bekar dah. Jom. Ikat macam. Ada hop jam. Ở đó mà bạn. Ờ. Ngày nay kiến thức à.
chân đấy còn nắng còn rồi vậy ta kia đợi đợi đi tới chứ không quay xuống lúc mà mình là xem chấp nó trong ban tí ít ở thì mình ไอ้ตกหอกปนหมานโสมประไนมัจฉะเอ้ยกาโกนตรโหยมณสตุหมอกถนอมตรกองใบณสตุหมอกถนอมตรกองใบเตรียงบำเพ็ญกุศลโดยปรำไปเตรียงบำเพ็ญกุศลโดยปรำไปได้จัดเมตรัยปเดโกนาได้จัดเมตรัยปเดโกนาตักหมอดตักหมอดเลียมัวพองตักหมอดเลียมัวพองนั่งเครื่องเศร้าหมองพองเนียนเนียนเลี้ยงได้หัตถาอัจจินจันเลี้ยงได้หัตถาอัจจินจันบ่อปัดเนี่ยมาได้เมียนกะรณาบ่อปัดเนี่ยมาได้เมียนกะรณาใบดาเ
ខ្សានសូមព្រះសោគុណបានខ្សែខ្សានហេតុនេះកូនសូមឧទ្ទិសផលហេតុនេះកូនសូមឧទ្ទិសផលតំកល់ចេតនាដោយក្លាហានតំកល់ចេតនាដោយក្លាហានទៀនសិលភាវនាដែលកូនបានទៀនសិលភាវនាដែលកូនបានសាងធ្វើប៉ុន្មានជូនទៅអ្នកសាងធ្វើប៉ុន្មានជូនទៅអ្នកសូមលោកទទួលដោយសោមនស្សសូមលោកទទួលដោយសោមនស្សចិត្តកូនត្រង់ស្មោះចំពោះជាចិត្តកូនត្រង់ស្មោះចំពោះជាដោយកូនបានពោលពាក្យសច្ចៈដោយកូនបានពោលពាក្យសច្ចៈសូមជូនទៅអ្នកគ្រានេះហោសូមជូនទៅអ្នកគ្រានេះហោណាថ្វាយបង្គំ3ដងទាំងអស់គ្នាថ្វាយជូនជ័យទាំងអស់គ្នានេះណាណាអោឥឡូវអឺមានកូនណាមួយជាតំណាងនិយាយពាក្យពេចអីខ្លះខ្លះទៅកម្មម៉ែឪជាកិច្ចធម្មទូទៅមកមានសុំខ្មាតូចកូនធ្វើអីខុសខ្លះអីចឹងចិត្តពីបេះដូងយើងមកយ៉ាងយើងសុំខ្ញុំប្រាប់គាត់ណាកុំខុសមកឥឡូវម្ដងមួយម្ដងមួយអឺឥឡូវសុំអេប្រូតែសុំអេប្រូលមួយណាមុនមកណាខ្ញុំសុំតោមម៉ាក់នឹងប៉ាខ្ញុំស្នេហ៍ក្រក់អូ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 មិនបានគិតមិនថាម៉ែឪយើងនៅរស់ណាវានឹងនិយាយគឺរឿងណីណាបើនិយាយថាបើពេលឡាថ្ងៃដែលលាចាក់រត់ហើយនិយាយលេងព្រោះហើយនិយាយទៅហើយគឺប្រធានស្ពីកអស់ហើយសុខភាពស្ទើរតែនិយាយអង់គ្លេសទេគាត់ដាក់អង់ចេញអូយយំអូយណាបន្តសិនមានអ្នកណាទេមើលចៅណាឬក៏កូនណាបង្កើតក្តីភាសាក្តីអាចនិយាយតិចមកមែនតាអូមែនតែនណាដែលកូនចៅប្រុសស្រីទាំងអស់គ្នាយើងកើតនៅស្រុកអាកាំងទេក៏ប៉ុន្តែយើងរក្សាប្រពៃណីទំនៀមទម្លាប់ខ្មែរយើងព្រោះពូជពងវងតកូលខ្មែរយើងកូនចៅក៏ដឹងគុណម៉ែឪណាស់មិនដែលបោះបង់ចោលម៉ែឪទេណាណាហើយជាពិសេសណាពេញចិត្តចូលចិត្តធ្វើបុណ្យជាមួយនឹងលោកឪពុកអ្នកម្ដាយដែលមានជីវិតរស់នៅនឹងណាហើយកូនចៅទាំងឡាយណាដែលធ្វើបុណ្យជាមួយលោកឪពុកអ្នកម្ដាយនៅពេលមានជីវិតរស់នៅនេះណាធ្វើដំណើរទៅណាមកណាផ្លូវទឹកផ្លូវគោកផ្លូវអាកាសក្តីណាប្រកបអាជីវកម្មជួញដូរជួញត្រែរស់ស៊ីអីមិនច្បាស់គឺថាតែងតែសុខតែងតែចម្រើនតែងតែសុភមង្គលតែងតែមានបានដោយសារមានពួកទេវតាគេតាមបីបាច់ថែរក្សាតាមផ្លូវទឹកផ្លូវគោកផ្លូវអាកាសចឹងហើយកូនចៅប្រុសស្រីអត់ចាំបាច់ទៅរមុនស្នែឯណារកគ្រូរកអីណាទេឲ្យតែចេះគ្រប់ម៉ែគ្រប់ឪមកប៉ុណ្ណេះគឺថាបុណ្យកុសលហ្នឹងល្អប្រពៃពេកពិតទៅណាមកណាហ្នឹងគឺថាសុខចម្រើនរហូតផ្លូវទឹកផ្លូវគោកផ្លូវអាកាសណានេះគឺបុណ្យកុសលកូនចៅប្រុសស្រីហ្នឹងគឺថាធ្វើត្រឹមត្រូវពិតប្រាកដណាណាល្អណាស់ពពួកទេវតាក៏កោតស្ញប់ស្ញែងសរសើរដែរហើយបុណ្យកុសលនេះអត់ភ្លេចកូនចៅទេណាអនាគតតទៅមុខនឹងរមែងជួបប្រទេសតែសុខនឹងចម្រើនសុភមង្គលគ្រប់ពេលវេលាទាំងអស់គ្នាសឹងតែប្រាថ្នាអីក៏បានដែរឲ្យតែយើងដឹងគុណម៉ែដឹងគុណឪហើយតទៅណានៅតែបន្តការដឹងគុណម៉ែឪនឹងរហូតតទៅមានលុយចាយក៏ឲ្យលុយមានខោអាវសម្លៀកបំពាក់បាយទឹកនំចំណីអីក៏ជូនហោហែបន្តទៅទៀតអញ្ចឹងទៅណាឥឡូវប្រមទាំងអស់គ្នាទេប្រោមអនុមោទនាបាទសុខចម្រើនបងប្អូនណាឥឡូវងាកមកណាផ្កាវាស្អាតបណ្ដាលើវាបាក់មួយម៉ែកធ្លាក់នៅនឹងហើយត្រូវការកាត់ជាបន្ទាន់ហើយវាធ្លាក់ទៅខាងដីគេខាងនេះក៏ធ្លាក់ខាងនេះក៏ធ្លាក់ណានេះចូលដល់ចដាលទ្វារគេបដោយម៉ែកដែលលោទៅចូលផ្ទះគេនៅខាងនេះជាប់ផ្សាយឌីងគេមកនេះខ្យល់មកបក់ក្រក់រំខានគេនេះផ្កានឹងស្អាតស្អាតដល់ហ្នឹងប៉ុន្តែដល់ពេលអញ្ចឹងឥឡូវអានេះម្ដាមនេះក៏លោទៅផ្ទះគេអានេះត្រូវការកាត់ទាំងអស់ហើយញាតិញោមណាអាចជួយកាត់បានណាសុំលើកដៃបញ្ចេញសមាសភាពមកវីដេអូនេះມັນបានបញ្ជាក់ពីកុមារាមីឈ្មោះអ្វីរៀនតាក់ទីណា
ប៉ុន្តែចម្លើយដែលគ្រូបង្រៀនជនជាតិបរទេសសួរសំណួរជាភាសាអាមេរិកកុមារានេះកុមារានោះនេះឆ្លើយបានយ៉ាងរអិលស្ទាត់ជំនាញច្បាស់ច្បាស់មានខុសសបីតែបន្តិចជាបរទេសបានសួរជំនាញទឹកដីភូមិសាស្ត្រនៅក្នុងប្រទេសកម្ពុជាទាំងមូលតែម្ដងអាចនិយាយបានថាកុមារភាគច្រើននៅក្នុងវ័យស្របតាមនេះមិនមែនអាចសុទ្ធតែមានទេពកោសល្យចំណេះដឹងនិងសមត្ថភាពខ្លាំងបែបនេះស្រីកលីនាងឧបាសិកាហេងណាំព្រមទាំងកូនចៅឧបាសិកាទេវឿនឧបាសិកាកែវប៊ូប៊ូកែវទៅនៅមនីស្តាយកិច្ចការចៃរបស់ឯងវិញវិញទី1រហូតជាមួយលោកឧបាសិកាទេលឹមឯដោយចៃនេះសុវីបងណាច់អ្នកកាន់ពុទ្ធសាសនាត្រូវចាំកិច្ចការនៃព្រះអង្គពេលប្រឹងទ្រាំយាងបែនណែបានតាមទាំងមានញាតចាំរហំជួនមួយអង្គឯងជួនមានសំសាមសាមសាមពលតាមសញ្ញាមកតាអតិកោលកោអរហតោសាមសាមពលតាមសញ្ញាមកតាអតិកោលកោអរហចំណេញបានមិនខាត អស់លេងឆេងហើយ
จบองมันลิงអាចម្រើនពរដល់ម្ចាស់សទ្ធាណាឥឡូវនេះរូបភាពរូបភាពវាយសតិដាក់ហ្វ្រេមដាក់អីទាំងអស់នេះមើលមើលគួរជាទីច្រាស់ខ្លាំងសម្រាប់ដាក់ហ្វ្រេមឲ្យមើលទៅគួរជាទីសវនកម្មនេះឡើងដាំថ្នោតនេះដាំថ្នោតអានេះដាំថ្នោតទៀតស្អាតណាស់នេះទៀតនេះកោវត្តអានេះរូបភាពដូចគ្នាដែរដូចគ្នាណាអានេះកោវត្តណែដាក់ទឹកហ្វ្រេមស្អាតណាស់ដាក់ស្លាត្រេកអស់ណែមិនមែនយកមកបោះចោលទេណាយកមកធ្វើស្បផ្សាយងារឡើងលើមេឃការងារខ្ពស់ប៉ណ្ណមេឃល្អដល់អាហ្នឹងអេសុំតសាអ្នកកាត់មកបកកែកាត់មែនណាចាំមកកែកាត់អបានចំស្អីលេវាឡងមកវិញដល់ឡងមកវិញទៅអត់ទេបាញ់ទៅចិត្តទៅវាធ្លុះតោះហេញ៉េអូខេឥឡូវហើយចាប់តុបថាហើយអានឹងមួយចុះចំដូចវាចមិនទេហើយមកដូចវាចនេះអារម្មណ៍ថាវាចគល់មិនទេបាទក្បាច់ហ្នឹងវាមានអាការៈពីរគេឡើងលើហើយដល់ពីរគេចូលក្រោមតែប៉ុតអាហ្នឹងវាគ្រាន់តែជាសុំក្បាច់ទេតែមានពីរយើងត្រូវដាក់នៅកណ្ដាលនេះទៀតហើយយើងត្រូវដាក់ប្រពុតឬក៏ពីរអាហ្នឹងវាត្រូវហើយតាមជឿសូគេសូឯងមើលប្រាំងអត់ជាងជាងហើយជាងពីគុណពីគុណជាងជាងទីមើលហ្នឹងត្រូវអត់